ដោយក្តីសង្ឃឹម
ជ័យដល់ជ័យសួងសបងសបកាត់ផាន់ផ្លាគូនគូនប្រុសស្រីពុទ្ធិមានសារីគុណនេះបង្កាត់ម៉ែណោម៉ែបាននេះជាបន្តនេះបានគំនិតផ្លូវបាទបាទមកទៀតបាទមកស្ទៀតទៀតស្បាស្ទៀតតូនអូអូតូនគេទៅបាទគេຕົកលឿនលឿនលឿនយល់ហើយឡើងវាដល់តែវាអត់ស្អាតចង់បាន3នាក់ស្អាតស្អាតម្ដង